សួស្តីខ្ញុំបាទឈ្មោះមកតងលីសប្តាហ៍ថ្ងៃខ្ញុំគឺជាវិស្វករផ្នែក Mechanic ឥឡូវនេះខ្ញុំកំពុងតែ design កូនឡានតូចមួយនៅក្នុងកម្មវិធីរបស់ computer សម្រាប់ផលិតវាទៅជារបស់ពិតមួយក្នុងការផលិតកូនឡាននេះឲ្យចេញជារបស់ពិតបានដំបូងយើងត្រូវមានគំនិតថាយើងចង់ផលិតឡាននឹងម៉ូតអ្វីតើក្នុងឡានក្នុងក្តីសម័យយើងនឹងថាយើងចង់ផលិតចេញមកនេះជាម៉ូតអ្វីបន្ទាប់មកយើងត្រូវ draft វាព្រៀងវានៅលើក្រដាសដើម្បីឲ្យយើងមានគំនិតថានឹងអាចគូសវានៅក្នុង software របស់ computer ដើម្បីផលិតជារូប 3D ក្នុង computer បន្ទាប់មកយើងអាច print វាចេញជារបស់ពិតបានសម្រាប់កម្មវិធី 3D design នេះគឺមិនប្រកាន់វ័យនោះទេមានន័យថាយើងអាចប្រើប្រាស់កម្មវិធី 3D design នេះបានទាំងអស់វាអាចមានកម្រិតសម្រាប់កុមារសម្រាប់សិស្សវិទ្យាល័យសម្រាប់សិស្សសាកលវិទ្យាល័យសម្រាប់វិស្វករនិងសម្រាប់មនុស្សជំនាញផ្សេងទៀតអ្វីដែលជំរុញទឹកចិត្តខ្ញុំក្នុងការផលិតកូនឡាននេះចេញមកពីព្រោះខ្ញុំការផលិតកូនឡាននេះគឺជាចំណង់ចំណូលចិត្តតាំងពីខ្ញុំនៅក្មេងៗម្ល៉េះកាលពីខ្ញុំនៅកុមារភាពខ្ញុំចូលចិត្តសូនរូបឡានដែលធ្វើចេញពីដីឥដ្ឋប៉ុន្តែឥឡូវហ្នឹងខ្ញុំអាចផលិតវាដោយមិនបាច់ប្រើដីឥដ្ឋដូចមុនទេហើយខ្ញុំអាចផលិតវានេះដោយប្រើកម្មវិធីរបស់កុំព្យូទ័រជំនួយទៀតផងដើម្បីយើងអាច print model 3D ដែលយើងបាន design នៅក្នុង computer ឲ្យទៅជារបស់ពិតបានដំបូងយើងត្រូវបំលែងរូប 3D នេះឲ្យទៅជា G code ហើយ G code នេះគឺជា code ដែលម៉ាស៊ីនអាចស្គាល់និងអាចឲ្យម៉ាស៊ីន 3D print នឹងចាប់ផ្ដើមធ្វើដំណើរការបាន 3D printing technology នឹងគឺជាបើយើងនិយាយឲ្យសាមញ្ញទៅគឺជាបច្ចេកវិទ្យាមួយដែលយើងអាចបំលែងរូប 3D ដែលយើងបាន design នៅក្នុង computer ហ្នឹងឲ្យទៅជារបស់ពិតដែលយើងអាចប៉ះកាន់បាននិងមើលឃើញផ្ទាល់បាននេះគឺជាគំរូកូនឡានរបស់យើងដែលទើបតែ print ចេញពីម៉ាស៊ីន 3D print បើគិតត្រឡប់ទៅអតីតកាលប្រសិនបើខ្ញុំបានរៀនចំណេះជំនាញនេះតាំងពីក្មេងមកខ្ញុំគិតថានាពេលឥឡូវនេះខ្ញុំនឹងអាចផលិតរបស់របរប្រើប្រាស់និងបច្ចេកវិទ្យាផ្សេងៗដែលជាតម្រូវការចាំបាច់សម្រាប់ប្រទេសកម្ពុជារបស់យើងបានយ៉ាងច្រើនដូច្នេះហើយបើសិនជាចង់ឃើញអនាគតប្រទេសរបស់យើងអាចមានសមត្ថភាពគ្រប់គ្រាន់ក្នុងការផលិតរបស់ប្រើប្រាស់ទាំងនោះបានខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនទាំងកម្រិតអនុវិទ្យាល័យនិងវិទ្យាល័យទាំងអស់មកចូលរួមក្នុងកម្មវិធីពង្រឹងជំនាញផ្នែកបច្ចេកវិទ្យាឧស្សាហកម្ម 4.0 ទាំងអស់គ្នាបច្ចេកវិទ្យា 3D printing ធ្វើឲ្យគំនិតច្នៃប្រឌិតរបស់អ្នកក្លាយជាការពិត